បាទ Sanchez នឹងរដូវកាលក្រោយដឹងមិនញូលក់អីដឹងតែលក់ 100% មក Sanchez ប្រហែលទៅទុកតែមិនទៀតមកសប្តាហ៍ចាយឲ្យ Sanchez នឹង500,000 pound បើវាស្មើនឹង $600,000ជាងហើយយកមកអត់បានលេងប៉ុណ្ណឹងយកមកអង្គុយមើលហ្នឹងឲ្យស៊ូតែលុយដែលចាយទៅលើ Sanchez នឹងតិចទេមិនមែនតិចទេច្រើនហ្នឹងគាត់ថាប្រាក់ចំណាយពលកម្មទៅលើ Sanchez និង David De Gea 2នាក់ហ្នឹងជិត100,000ក្នុងមួយសប្តាហ៍ De Gea 350,000 pound អញ្ចឹងមួយសប្តាហ៍ចំណាយទៅលើ De Gea វា $500,000ហើយអា Sanchez នេះ500,000 pound ទៀតវា650,000ទៀតវាប្រហែល100,000នឹងមួយសប្តាហ៍ចំណាយលើអា2នាក់ហ្នឹងគាត់ថា De Gea ហើយនឹង Sanchez ប៉ុន្តែ De Gea អាចនឹងបន្តកងត្រាថ្មីជាមួយនឹង Man Uប៉ុន្តែប្រធានក្លឹបរបស់ Man U គាត់និយាយថាចេះគាត់ថារឿងដំឡើងតម្លៃប្រាក់ពលកម្មឲ្យ De Gea គឺអត់ទេដាច់ខាតគឺមិនឡើងហ្មងបាទមហាសេដ្ឋីជួយជាតិអាមេរិកដែលជាម្ចាស់ក្លឹបរបស់ Man U គាត់និយាយហើយស្រេចហើយគាត់ថារឿង De Gea ចាំក្លុកឡើងថ្លៃឈ្នួលពលកម្មស្មើ Sanchez នឹងអត់បាត់បានទេបើឲ្យតែប៉ុណ្្នឹងហើយបើ350,000បើនៅក៏នៅមិននៅគឺគិតតាមហ្នឹងអញ្ចឹង De Gea ចាំបាន500,000ហើយម្ចាស់ក្លឹបនោះគឺអត់ព្រមទេបាទឧទាហរណ៍និយាយទៅប្រមាណប្រគួតចុងក្រោយនេះគឺ De Gea ធ្លោច្រើនពេកប្រហែលគិតមើលតាំងពីធ្លាក់ក្រោមបាសេមកមកចាញ់តាំងពីអាវៈ8ក្រុមចុងក្រោយមកនិយាយទៅម៉ែញុធ្លាក់មែនតើហ្មងអាពេលទៅលេងបើត្រូវលេងបានក៏អីនៅឆាំពីនបែរជាចាញ់បែរជាស្មើហើយប៉ះជាមួយអាបាតរាងឯមុននោះចាញ់គេទៀតអញ្ចឹងបានថាដល់ពេលអញ្ចឹងបើម្ចាស់ក្លឹបគាត់បើបដិសេធហើយបើរឿងតម្លៃខ្លួន De Gea បើដើម្បីតែសុំតម្លៃពលកម្មមួយសប្តាហ៍500,000បាទឲ្យទេឲ្យតែ35ហ្នឹងឯងម៉ែណាកីឡាករ2នាក់បាទ David De Gea ជាមួយ Sanchez មួយសប្តាហ៍ចាយ $100,000មួយសប្តាហ៍គឺដឹងតែចូលដឹងតែចេញ $100,000 មក2នាក់ហ្នឹងហើយនៅ Paul Pogba ហ្នឹងក៏ថ្លៃដែរបាទ Paul Pogba ហ្នឹងមួយសប្តាហ៍ 500,000 ដូចគ្នាដែរច្រើនហ្នឹង